ជំរាបសួរអ្នកនរសូមស្វាគមន៍សាជាថ្មីមកកាន់កូនចង្រិតថ្ងៃនេះយើងរៀនភាសាអាល្លឺម៉ង់ពីទៅហើយយើងនឹងរៀនពាក្យដែលប្រើប្រាស់នៅក្នុងថ្នាក់សូមអ្នកនរបានមើលវីដេអូទី1ដែលខ្ញុំព្រានអាល្លឺម៉ង់ហើយអ្នកនរក៏ជិះដឹងហើយថាខ្ញុំបាននិយាយគេខ្លះបើសិនជាមានអ្នកណាថ្មីដែលតាមមើលវីដេអូខ្ញុំឥឡូវនេះខ្ញុំគ្រាន់ចង់បញ្ជាក់ថាបងអ្នកនរគ្នារៀនភាសាអាល្លឺម៉ង់ពីខ្ញុំហ្នឹងអ្នកនរគ្នាអាចយកវីដេអូដែលខ្ញុំធ្វើជាភាសាអាល្លឺម៉ង់ខ្ញុំនឹង link នៅលើនេះឲ្យយកទៅសួរពួកអាល្លឺម៉ង់សិនថាកម្រិតភាសាខ្ញុំប៉ុណ្ណាហើយអាចទុកចិត្តបានអត់ភាសាខ្ញុំពរៀនហ្នឹងខ្ញុំពរៀនពួក basic គេហើយ level basic ខ្ញុំគិតថាខ្ញុំពរៀនបានចាំមកខ្ញុំធ្វើវីដេអូពរៀនភាសាអាល្លឺម៉ង់ហ្នឹងហើយបើសិនអ្នកនរគ្នាជាកូនសិស្សនៅគឺថា Institute ដែលកំពុងរៀនភាសាអាល្លឺម៉ង់រាល់ថ្ងៃហ្នឹងអ្នកនរគ្នាគាត់ស្គាល់ Wolfgang ហើយ Wolfgang គាត់គឺជា director នៅហ្នឹងហើយ Wolfgang គាត់ស្គាល់មិនច្បាស់ដោយសារខ្ញុំធ្លាប់រៀននៅសាលាហ្នឹងដែរអញ្ចឹងគាត់ស្គាល់ទាំងវប្បធម៌ទូទៅខ្ញុំច្បាស់ហើយទាំងកម្រិតភាសាអាល្លឺម៉ង់ខ្ញុំច្បាស់ដោយសារឲ្យតែខ្ញុំទៅខ្មែរខ្ញុំទៅជួបគាត់រហូតអញ្ចឹងគាត់ស្គាល់ខ្ញុំច្បាស់ហ្មងអញ្ចឹងអ្នកណាដែលរៀនសពិចសពិលហើយខ្លាចរៀនអីខុសពីខ្ញុំអញ្ចឹងអ្នកនរគ្នាអាចទៅសួរ Wolfgang សិនបានថាគួររៀនភាសាអាល្លឺម៉ង់ពីខ្ញុំអត់ហើយគួរទុកចិត្តខ្ញុំបានអត់អូខេអញ្ចឹងសម្រាប់អ្នកណាដែលទុកចិត្តខ្ញុំហើយយើងអាចចាប់ផ្ដើមមេរៀននេះបានពាក្យទី1 das Klassenzimmer ខ្ញុំអានម្ដងទៀត das Klassenzimmer មានន័យថាថ្នាក់រៀនពាក្យទី2 die Weltkarte ស្ដាប់ម្ដងទៀត die Weltkarte មានន័យថាផែនទីពិភពលោកហើយខ្ញុំសូមបើកមកចកបញ្យល់ពាក្យ Karte Karte ពេលខ្លះក៏មានន័យថាកាតដែរឧទាហរណ៍ bank Karte កាតធនាគារអញ្ចឹងមានន័យថាកាត credit card យើងហ្នឹងណាហើយ Karte ក៏មានន័យថាផែនទីដែរឧទាហរណ៍ថា Deutschland Karte ផែនទីប្រទេសអាល្លឺម៉ង់ Kambodscha Karte ផែនទីប្រទេសខ្មែរអញ្ចឹងត្រឡប់មកពាក្យយើងវិញ die Weltkarte Karte ផែនទី Welt ពិភពលោកអញ្ចឹងបានយើងបកប្រែថាផែនទីពិភពលោកពាក្យទី3 das Federmäppchen សម្រាប់ម្ដងទៀត das Federmäppchen មានន័យថាកាបូបដាក់ប៊ិចឬក៏ដាក់ខ្មៅដៃពាក្យទី4 der Radiergummi សម្រាប់ម្ដងទៀត der Radiergummi មានន័យថាជ័រលុបពាក្យទី5 das Lineal សម្រាប់ម្ដងទៀត das Lineal មានន័យថាបន្ទាត់ពាក្យទី6 der Bleistift សម្រាប់ម្ដងទៀត der Bleistift មានន័យថាខ្មៅដៃពាក្យទី7 der Stift សម្រាប់ម្ដងទៀត der Stift មានន័យថាប៊ិចខ្មៅដៃឬក៏ fur ឬក៏ស្អីមួយសម្រាប់សរសេរតែខ្ញុំមានអាល្លឺម៉ង់ដំបូងខ្ញុំគិតថា Stift ហ្នឹងគឺជាប៊ិចតាមពិតអត់ទេ Stift ហ្នឹងគឺជារបស់ភាគច្រើនគឺសំដៅទៅលើរបស់ដែលយើងអាចសរសេរបានឧទាហរណ៍ប៊ិចខ្មៅដៃឬក៏ fur អីចឹងអាហ្នឹងយើងហៅ Stift ទាំងអស់ហើយបើយើងចង់បញ្ជាក់ឲ្យច្បាស់អាហ្នឹងយើងដូចថាលើកមកដៃ Bleistift ពាក្យដែលយើងបានរៀនពីមុនហ្នឹងពាក្យទី8 der Kugelschreiber សម្រាប់ម្ដងទៀត der Kugelschreiber ឬក៏យើងហៅកាត់ der Kuli មានន័យថាប៊ិចហើយខ្ញុំសូមបើកបញ្ចក់បញ្យល់ពាក្យហ្នឹងក្នុងភាសាញ៉ៃពីច្រើនគេប្រើ Kuli ដោយសារអាហ្នឹងគឺវាជា shortcut ទៅ Kugelschreiber អញ្ចឹងបើយើងសរសេរដាក់ Kugelschreiber ទៅតែបើយើងនិយាយយើងអាចគ្រាន់តែសួរគេថា hast du Kuli oder haben sie Kuli មានថាយើងសួរហៅប៊ិចហើយអញ្ចឹងយើងអត់ចាំបាច់ Kugelschreiber អីមកទាំងអស់ហ្មងឯងពាក្យទី9 die Tafel សម្រាប់ម្ដងទៀត die Tafel មានន័យថាក្តារខៀនពាក្យទី10 der Rucksack សម្រាប់ម្ដងទៀត der Rucksack មានន័យថាសាកាដូអញ្ចឹងសាកាដូសំដៅទៅលើតែកតាស្វីពីក្រោយណាអញ្ចឹងគឺថាកាបូបយើងស្រីយួរពីចំហៀងអីអាហ្នឹងមិនមែន Rucksack ទេអាហ្នឹងយើងហៅថា shirt ធម្មតាឯងអូខេអ្នកនរគ្នាខ្ញុំបានរៀន10ពាក្យថ្មីហើយវីដេអូខ្ញុំក៏សូមចាប់ត្រឹមប៉ុណ្ណឹងដែរបើសិនជាអ្នកនរគ្នាមានសំណួរទាក់ទងនឹងភាសាឬក៏ពីវប្បធម៌នៅអាល្លឺម៉ង់អញ្ចឹងអ្នកនរគ្នាអាចសួរខ្ញុំបានដោយ comment ខាងក្រោមវីដេអូហ្នឹងទៅហើយនឹងជួយឲ្យខ្ញុំដឹងផងថាអ្នកនរគ្នាគិតថាវីដេអូហ្នឹង useful អត់ហើយ helpful អត់ហើយនឹងកុំភ្លេច like subscribe ហើយនឹង share អញ្ចឹងអរគុណច្រើនអ្នកបានមើលវីដេអូខ្ញុំជំរាបលាហើយជួបគ្នាថ្ងៃក្រោយបាយបាយ cheers